កម្មវិធីទំព័រថ្មីក្នុងសភើចាស់តែងមានសំណោះរីករាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីទំព័រថ្មីក្នុងសភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការនិយាយស្ដីការធ្វើនិងការគិតពិចារណាដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលគ្មានប្រយោជន៍ fruitless គួរតែយើងចេះកែលម្អឬលះបង់ចោលឲ្យបានឯទម្លាប់និងប្រពៃណីណាដែលល្អគួរប្រសើរត្រូវនាំគ្នាថែរក្សាអភិរក្សឲ្យកាន់តែល្អប្រពៃថែមទៀតដូចជាទម្លាប់មិនគួរប្រសើរមួយដែលមនុស្សខ្មែរយើងគួរតែកែលម្អឲ្យទៅជាប្រយោជន៍គឺទម្លាប់ចូលចិត្តលាក់ក្បាច់និងមិនចូលចិត្តកត់ត្រាក្បួនខ្នាតគំនិតនិងរូបមន្តផ្សេងៗដែលមានបាទយើងតែសង្កេតឃើញថាបច្ចុប្បន្នប្រទេសគេសម្បូរក្បួនខ្នាតនិងនិក្ខេបបទថ្នាក់បណ្ឌិតហើយគេមានបណ្ដាល័យជាច្រើនដើម្បីទុកដាក់ថែរក្សាសិភើនិងក្បួនវិជាសាស្ត្រទាំងនោះសម្រាប់ចែកចាយឲ្យដល់ប្រជាពលរដ្ឋគេប្រើប្រាស់ជាសាធារណៈនិងផ្ដល់ភាពងាយស្រួលដល់សិក្ខាកាមជនក្នុងការសិក្សាស្រាវជ្រាវពីគំនិតថ្មីឬពីប្រធានបទអ្វីមួយឯចំណែកខ្មែរយើងវិញកាលពីសម័យអង្គរខ្មែរយើងក៏បានសាងសង់បណ្ណាល័យជាច្រើនស្ទើរគ្រប់ប្រាង្គប្រាសាទសម្រាប់ទុកដាក់គម្ពីរសាស្ត្រាទាំងឡាយដែលយើងមានតែចាប់ពីសម័យក្រោយអង្គរមកដោយសារតែសង្គ្រាមមានការស្ពាយបង្វេចរត់លូនមិនឈប់ឈរខ្មែរយើងក៏លែងចូលចិត្តកត់ត្រាឬចងចងក្រងក្បួនខ្នាតហើយនៅក្នុងពេលដែលយើងមិនសើបានចងក្រងនេះទៀតសោតយើងក៏បានបង្កើតទម្លាប់មិនចម្រើនមួយទៀតដែរគឺទម្លាប់លាក់ក្បួនលាក់តម្រេះដោយមិនប្រាប់ឬមិនចែករំលែកដល់គ្នាឲ្យអស់ក្បួនគឺតែងលាក់ក្បួនឬក្បាច់មួយឬពីរជានិច្ចដោយយកគំនិតអវិជ្ជមានមួយមកអនុវត្តជាមួយចិត្តសាសនៅបងប្អូនឯងគឺសុខចិត្តឲ្យសាច់តែមិនបង្ហាញព្រៃឡាម្ល៉េះហើយពីមួយចំនួនទៅមួយចំនួនក្បួនគម្ពីរដេកាខ្មែរយើងកាន់តែបាត់បង់ទៅបាត់បង់ទៅម្ដងបន្តិចម្ដងបន្តិចស្ទើរផុតពូជបាទហេតុអ្វីបានជាសង្គមពុទ្ធសាសនិកមួយនេះខ្វះការស្មោះត្រង់មិនសូវទុកចិត្តគ្នាគឺមានកត្តាជាច្រើនដែលចូលរួមបង្កើតឲ្យមានសង្គមបរិយាកាសបែបនេះជាពិសេសការបាត់បង់សេចក្តីស្មោះត្រង់គឺដោយសារតែរងាខ្វះភាពកក់ក្តៅមិនទុកចិត្ត insecure ម្ល៉េះហើយម្នាក់ៗហាក់ស្ទុះស្ទាស្រវាតោងរករស់តែរៀងៗខ្លួនព្រោះតែខ្វះការទុកចិត្តគ្នាមានតែក្តីលោភលន់ដណ្ដើមគ្នាចង់មានចង់បានមិនឈប់ឈរបាទដូច្នេះដើម្បីរៀនចាប់ផ្ដើមធ្វើឲ្យមានទម្លាប់ល្អទម្លាប់វិជ្ជមានមួយយើងគួរបណ្ដុះឲ្យមានទម្លាប់ស្មោះត្រង់នឹងខ្លួនឯងជាមុនសិនព្រោះថាការស្មោះត្រង់នឹងខ្លួនឯងគឺជាបេតានៃការស្មោះត្រង់ទាំងអស់ហើយការស្មោះត្រង់នេះគឺជារូបមន្តនៃការជឿទុកចិត្តគ្នាបើមានការទុកចិត្តគ្នាហើយសង្គមយើងងាយនឹងធ្វើឲ្យមានការចែករំលែកគ្នាបានតើអ្វីទៅការស្មោះត្រង់នឹងខ្លួនឯងការស្មោះត្រង់នឹងខ្លួនឯងគឺការរៀនទទួលស្គាល់ការពិតមិនកុហកខ្លួនឯងមិនគេចវេះពីការទទួលខុសត្រូវពីទង្វើខ្វះខាតរបស់ខ្លួនឯងឡើយសង្គមមួយដែលងាយបង្កើតឲ្យមានបរិយាកាសស្មោះត្រង់និងមានការជឿទុកចិត្តគ្នាគឺជាសង្គមដែលពលរដ្ឋមានជីវភាពធូរធារមានការអប់រំល្អនិងមានសីលធម៌បាទនៅក្នុងពេលជាមួយគ្នានេះដែរ
យើងក៏គួរនាំគ្នាបង្កើតឲ្យមានទម្លាប់ចេះកត់ត្រាគំនិតថ្មីនិងក្បួនខ្នាតផងដែរដើម្បីរក្សាទុកនិងដើម្បីផ្សព្វផ្សាយចែកចាយដល់គ្នាគ្នាដូចពុទ្ធអវាទមួយលោកបានពោលទុកមកថាសុចៈបុលៈគឺមានន័យថា1រៀនស្ដាប់2រៀនគិតពិចារណា3រៀនសួរឬឆ្ងល់និង4រៀនកត់ត្រាសរសេរនៅអ្វីដែលយើងបានរៀននិងបានគិតឃើញឡាក់ព្រោះថាការកត់ត្រាក្បួនខ្នាតឬរូបមន្តនឹងអាចរក្សាគំនិតដែលធ្លាប់បានគិតឃើញឬរកឃើញដែលអាចជាកេរមរតកបន្តទៅដល់អនុជនជំនាន់ក្រោយអាចយកទៅបន្តប្រើប្រាស់និងច្នៃបន្ថែមឲ្យកាន់តែល្អប្រសើរថែមទៀតបានតែផ្ទុយទៅវិញបើយើងមិនបានកត់ត្រាគំនិតឬរូបមន្តដែលរកឃើញទាំងនោះវានឹងបាត់បង់ទៅវិញជាមួយនឹងពេលវេលាដែលកន្លងទៅជាពិសេសនៅសម័យកាលដែលអ្នកស្រុកអ្នកភូមិមានការរត់លូនច្រើនឡាក់ហើយការកត់ត្រានេះទៀតសោតគួរតែចែកចាយដល់គ្នាគ្នាកូនចៅឲ្យបានច្រើនដើម្បីពួកគេបានយកគំនិតឬរូបមន្តទាំងនោះទៅប្រើជាប្រយោជន៍បានឧទាហរណ៍ជាក់ស្ដែងមួយអំពីល្ខោនខោលដែលខ្មែរយើងមិនសម្បូរឯកសារខ្វះការស្រាវជ្រាវនិងសតការអភិរិយគឺកម្ពុជាយើងជាម្ចាស់មរតកនៃរបាំល្ខោនខោលតែយើងមានឯកសារតិចតួចជាទីបំផុតដែលយើងស្ទើរតែបាត់បង់សិទ្ធិជាម្ចាស់មរតកមួយនេះទៅហើយព្រោះតែមិនសូវមានទម្លាប់កត់ត្រាឯអ្នកដតីដែលគេមិនមែនជាម្ចាស់ស្របច្បាប់ផងតែគេបែរជាមានឯកសារនិងប្រដាប់ប្រដាសម្ភារៈច្រើនប្រាប់ប្រាស់សន្តិសន្ធប់ហើយច្បាស់លាស់ជាងយើងទៅវិញនេះជាឧទាហរណ៍មួយដែលមនុស្សខ្មែរយើងគួរកត់ត្រាមេរៀននេះដែលផ្ដាំដល់កូនចៅឲ្យបានយល់ពីគុណប្រយោជន៍នៃការកត់ត្រានិងការចែកចាយចំណេះដឹងដល់គ្នាដោយនាំគ្នាបង្កើតទម្លាប់រៀនចាប់ផ្ដើមមួយគឺចាប់ពីមនុស្សម្នាក់ទៅសង្គមគ្រួសារមួយត្រូវរៀនកត់ត្រាក្បួនខ្នាតនិងគំនិតច្នៃប្រឌិតផ្សេងៗដោយបើកចិត្តឲ្យទូលាយចេះចែករំលែកការចេះដឹងទាំងឡាយនោះដល់គ្នាគ្នាដោយមិនលាក់លៀមដោយរៀនយល់ថាការចែករំលែកចំណេះដឹងទាំងនេះគឺជាធម្មទានមួយដែលជួយធ្វើឲ្យសង្គមខ្មែរយើងចេះស្រឡាញ់ចេះជួយយកអាសាគ្នានឹងគ្នាមិនតែប៉ុណ្ណោះការចែករំលែកបែបនេះនឹងធ្វើឲ្យសង្គមខ្មែរយើងសម្បូរអ្នកចេះដឹងអ្នកចេះឆ្ងល់អ្នកមានបញ្ញាប្រទេសដែលសម្បូរអ្នកចេះដឹងច្រើនប្រទេសនោះនឹងសម្បូរដោយអ្នកមានទុនធាននិងសិលធម៌សង្គមហើយសង្គមដែលសម្បូរទៅដោយសិលធម៌គឺជាសង្គមមានសុខសន្តិភាពច្រើនជាសង្គមដែលអាចអភិរក្សខ្លួនទៅតាមសម័យកាលនឹងគេបានឡាក់យើងក៏គួរចងចាំដែរថាកាយវិការចេះបើកចិត្តឲ្យទូលាយនិងចេះចែករំលែកការចេះដឹងដល់គ្នានឹងគ្នានេះគឺជាកាយវិការជាតិនិយមមួយដែលសាមគ្គីភាពងាយនឹងដោះពន្លកជាទីបំផុតបាទដោយកម្មវិធីទំព័រថ្មីក្នុងសភើចាស់យល់ថាមនុស្សយើងម្នាក់ៗអាចមានសតិភ្ញាក់រលឹក awakening បានដោយកត្តានិងមូលហេតុខុសៗគ្នាហើយដោយសារតែភាពស្គមស្គាំងពីអតីតកាលមនុស្សខ្លះអាចកើតការភ្ញាក់រលឹកនៅពេលបានឃើញប្រាង្គប្រាសាទបាក់បែកនៅរាយប៉ាយពេញព្រៃហើយដោយសារតែមោទនភាពជាតិមនុស្សខ្លះកើតការភ្ញាក់រលឹកនៅពេលបានឃើញភាពស្គមស្គាំងសម្បូរសប្បាយរបស់ប្រទេសជិតខាងឡាដោយហេតុនេះនាទីយើងនឹងព្យាយាមរៀបរកនិងបង្កើតអត្ថបទទំលេងឲ្យបានច្រើនរសជាតិសម្រាប់គ្រប់ចំណងចំណូលចិត្តដើម្បីបង្កើនប្រសិទ្ធភាពនៃការបំផុសគំនិតទស្សនៈ inspiration
ដល់អ្នកស្ដាប់ដែលអាចជួយធ្វើឲ្យមានសតិភរលឹកបានបាទយើងក៏ដឹងដែរថាកម្មវិធីនេះគ្រាន់តែជាទឹកមួយដំណក់តូចក្នុងផ្ទៃមហាសាគរតែប៉ុណ្ណោះតែទោះជាយ៉ាងណាឲ្យតែមានឆន្ទៈនិងមានមធ្យោបាយបាទជាបន្តទៅទៀតនេះកម្មវិធីយើងបានដកស្រង់កំណាប់មួយឈ្មោះចិត្តក្រមុំស្នាដៃរបស់លោកសាស្ត្រាចារ្យកេងវណ្ណសាចេញពីសិភៅឈ្មោះសមោហកម្មអសរសាស្ត្រខ្មែរប្រមូលផ្ដុំអត្ថបទដោយបណ្ឌិតឃីងហុកឌីនិងអត្ថាធិប្បាយដោយបណ្ឌិតស៊ិនកំសុយហើយសិភៅសមោហកម្មអសរសាស្ត្រខ្មែរនេះជាអំណោយអនុស្សាវរីយ៍របស់លោកអ៊ុចភិរមចំពោះកម្មវិធីយើងសិភៅសមោហកម្មអសរសាស្ត្រខ្មែរជាអត្ថបទចម្រុះគឺមានអត្ថបទសិក្សាស្រាវជ្រាវនិងអត្ថបទបែបអនុស្សាវរីយ៍និពន្ធឡើងដោយសិស្សចាស់និងអ្នករាប់អានលោកសាស្ត្រាចារ្យកេងមន្សាក់ដែលបានសិក្សាស្រាវជ្រាវនៅបរទេសខ្លះនិងនៅក្នុងស្រុកខ្លះស្នាដៃរួមនេះគឺជាកិរិយាកិច្ចនិងជាអភិវន្ទនាការចំពោះគ្រូអាចារ្យដែលលោកបានខំផ្ទេរចំណេះដឹងដល់សិស្សានុសិស្សនិងមិត្តភ័ក្តិនានាអរិយពេលជាងកណ្ដាស់សតវត្សជាលក្ខឱកាសនេះកម្មវិធីយើងសូមចូលរួមការដឹងគុណនិងបួងសួងដល់វិញ្ញាណក្ខន្ធលោកសាស្ត្រាចារ្យកេងមន្សាក់សូមឲ្យស្នាដៃដែលលោកបានខំពុះពៀស្រាវជ្រាវអំពីអ្វីជាខ្មែរនិងដើម្បីខ្មែរក្នុងគោលបំណងលើកកម្ពស់តម្លៃអក្សរសាស្ត្រជាតិសូមឲ្យលោកបានមកចាប់ជាតិជាខ្មែរដោយបំណងប្រាថ្នារបស់លោកកុំបីឃ្លៀងឃ្លាតឡើយបាទជាបន្តទៅនេះសូមអញ្ជើញបងប្អូនស្ដាប់កំសាន្តកំណាប់ចិត្តក្រមុំជាមួយកម្មវិធីយើងដោយសំណោះរីករាយនៅក្នុងកម្រងកំណាប់ចិត្តក្រមុំបានបោះពុំផ្សាយជាលើកដំបូងនៅឆ្នាំ1954អ្នកកវីចង់បញ្ជាក់ជាអាចអំពីចិត្តក្រមុំដែលមានទំនោរវែងឆ្ងាយពុំចេះចប់ឡើយពីព្រោះមានជីវិតវែងដូចជីវិតនៃគូលបំណងដូច្នោះដែរខុសប្លែកពីកំណាប់ឃ្លងឃ្លាខ្មែរផ្សេងផ្សេងចិត្តក្រមុំជាកំណាប់ប្រើពាក្យសម្រាយធម្មតាងាយយល់នឹងជួនរំដំពីរសជាប់ចិត្តរបៀបតាក់តែងច្រើនបង្កប់និមិត្តរូបបារម្ភប្រកបដោយអត្ថន័យជ្រាលជ្រៅផងនេះជាសម្រស់ម្យ៉ាងនៃកំណាប់ខ្មែរឯកភាពគំនិតទៅអ្នកកវីបញ្ជាក់ឲ្យឃើញនៅគ្រប់ដំណើរកំណាប់នីមួយនីមួយចិត្តក្រមុំបញ្ហាសេរីភាពគុកតណ្ហាគុកជីវិតមានការភ័យខ្លាចផ្សេងផ្សេងត្រូវបានចោតឡើងជាសំណួរវែងឆ្ងាយវិចារណញ្ញាណមនុស្សខំស្ទុះស្ទាររកដំណោះស្រាយនិងខំរើបំរាស់ចេញពីអន្តៈជីវិតនេះឆ្លើយនឹងទំនោរអាថ៌កំបាំងនៃទឹកចិត្តវិចារណញ្ញាណខំបន្តដំណើររបស់វាដើម្បីឲ្យបានដល់ចម្លើយមួយទោះបីជាចម្លើយនោះមានទម្រង់បណ្ដោះអាសន្នក្តីមនុស្សតែងចោតសំណួរអំពីនេតិនិងវាសនារបស់ខ្លួននៅក្នុងជីវភាពបច្ចុប្បន្នក៏ដូចជាទៅអនាគតដ៏ឥតព្រំដែននោះដែរនិយាយអំពីទឹកចិត្តដែលតែងអន្ទូលចុះឡើងគ្មានទីបញ្ចប់ច្បាស់លាស់គឺមានន័យថាចំណោតសួរអំពីន័យនៃជីវិតជាដំណើរវិចារណញ្ញាណមិនចេះចប់មិនចេះហើយកំរងកំណាប់ទី1ចិត្តក្រមុំបានតាក់តែងឡើងនៅឆ្នាំ1954
នៅពេលដែលកវីកេងវណ្ណសៈជាសិស្សវិទ្យាល័យសៀសវត្តក្រុងភ្នំពេញកំណាប់នេះមានបំណងនិយាយពីទឹកចិត្តនារីក្មេងម្នាក់ដែលមានទំនោរចិត្តវែងឆ្ងាយហើយពុំដាល់បានសម្រេចតាមបំណងខ្លួនសោះឡើយបរិយាកាសធម្មជាតិរួមគ្នាមានភ្លៀងខ្យល់ផ្គរសត្វមៀមយំនៅពេលយប់រឹតតែធ្វើឲ្យមនោសញ្ចេតនាស្អាតបរិសុទ្ធនេះរឹតតែព្រឺព្រួយឥតឧបមាថែមទៀតធម្មជាតិពិសេសនៃរាត្រីកាលមិនប្រងើយកន្តើយនឹងសភាពឯកឯងនៃនារីក្រមុំនេះទេភ្លៀងស្រឹបស្រឹបស្រឹបមិនឈប់ឈរភ្លៀងហូរតាមតោសូតក់តក់កង្កែបកបកបតាមដើមកក់ខ្យល់បក់ហ៊ូហ៊ូតាមបង្អួចធម្មជាតិនិយាយស្ដីគឺជាកត្តាទ្រទ្រង់ម្យ៉ាងដល់មនោសញ្ចេតនាមនុស្សពាក្យជួនរណ្ដំគ្នាជាសំឡេងភ្លេងបានផ្ដល់សោភ័ណភាពម្យ៉ាងដល់សិល្បៈកំណាព្យខ្មែរភ្លៀងស្រក់ស្រឹបស្រឹបតាមនេត្រស្រីផ្គរលាន់តំដីក្នុងអរារងងារជៀបចូលតាមស្នេហាខ្លាចហ៊ានស្រវាអោបចិត្តចង់ក៏ដូចជាចិត្តក្រមុំទាំងឡាយដែលយុវនារីរូបនេះមានគំនិតបំណងវែងឆ្ងាយប្រសាទអណ្ដែតរកគូវាសនាដើម្បីគេចផុតពីភពរងាឯកាននេះកំណាប់ចិត្តក្រមុំមានសុភ័ណភាពម្យ៉ាងទៀតត្រង់ដែលនារីនេះមិនមានទំនោរចិត្តអាក្រក់អ្វីក្រៅពីសេចក្តីប្រាថ្នាបរិសុទ្ធសាងសុភមង្គលជាមួយអ្នកណាដែលយល់ព្រមបដូរជីវិតជាមួយគ្នារាត្រីភ្លៀងធ្លាក់ក៏ស្រាក់ស្រានប៉ុន្តែទឹកចិត្តក្រមុំនៅតែអណ្ដែតទៅសាតវែងឆ្ងាយធម្មជាតិទាំងឡាយខ្យល់រំហើយឆ្កែព្រុសតាមទីធ្លាសត្វចង្រិតយំក្រោយទឹកភ្លៀងនៅតែជួយកំដរអារម្មណ៍ក្មេងខ្ចីនេះជានិច្ចនៅតាមជញ្ជាំងមានឆ្នូតភ្លឺនាងលឺឆ្កែព្រុសតាមទីធ្លាបាត់ភ្លៀងនាងភ្ញាក់រែងរងារងារព្រឹបព្រួយព្រួយកាយាដំណក់ទឹកភ្លៀងចាំងភ្លេកភ្លេកជ្រែកជ្រែកចង្រិតយំជាភ្លេងអោយនាងភ្លេចភ្លាំងបាត់ងុយគេចង់នៅឈរលេងមើលមេឃាពាក្យរណ្ដំគ្នារំលឹកឲ្យឃើញធម្មជាតិពិតៗដែលណែនាំអ្នកអានឲ្យជួយរំភើបលន្លង់លន្លោចជាមួយយុវនារីនេះភ្លៀងបង្អន់សន្ទុះរបស់ខ្លួនផ្ទៃមេឃក៏ប្រែស្រឡះបន្តិចនិងរីកធំល្វឹងល្វើយមួយរំពេចងើយមើលទៅលើនាងមើលឃើញព្រះច័ន្ទបង្អួតតួព្រមទាំងចន្ទរស្មីភ្លឺស្រទន់បំភ្លឺសត្វលោកគួរឲ្យរីករាយចំពោះអ្នកកវីព្រះច័ន្ទជានិមិត្តរូបសេចក្តីស្នេហាបរិសុទ្ធដែលចិត្តក្រមុំពងប្រាថ្នាចង់រួមវាសនាប៉ុន្តែនាងបានត្រឹមតែបណ្ដាលអារម្មណ៍ទៅបបោះអង្អែលរីករាយនឹងសុភ័ណភាពនៃតារាដ៏ខ្ពស់លន្លង់លន្លោចនេះតែប៉ុណ្ណោះមើលលើសន្លឹមសែនល្វឹងល្វើយព្រះច័ន្ទប្រងើយលើមេឃាធ្វើហាក់មិនដឹងទុក្ខវេទនានៃមនុស្សគ្រប់គ្នាក្នុងលោកីយ៍អណ្ដែតទៅណាប្រាប់ស្រីផងស្រីផ្ញើបំណងតាមរស្មីក្រែងបានបំភ្លឺគ្រប់ផែនដីដែលយល់សម្ដីស្រីផ្ដែផ្ដាំនៅម្នាក់ឯងនារីខំនឹងហើយហៅព្រះច័ន្ទអង្វរសូមឲ្យអ្នកនាំយកបណ្ដាំមួយម៉ាត់នេះទៅផង
ប៉ុន្តែព្រះច័ន្ទធ្វើដំណើរទៅមុខជានិច្ចក៏ដូចជាពេលវេលាដែលចេះតែកន្លងទៅមិនបង្អង់រងចាំសេចក្តីត្អូញត្អែពីទុក្ខព្រួយនៃមនុស្សលោកនេះទេអូនខំចំអើតឈោងមិនដល់អ្នកខ្ពស់សែនតល់ហើយរស័តអូនផ្ដាំពាកអូនហួតហែងបាត់លើកហាត់បក់ហើម្នាក់មិនឆ្លើយក្រោមពន្លឺលោកខែអារម្មណ៍នារីមានរូបរាងកាន់តែច្បាស់ឡើងនៅពេលនេះព្រះច័ន្ទបានបដូរតួនាទីជាអ្នកចំណិតម្នាក់ឬអ្នកនាំសារទឹកចិត្តមកជាតួបរោះស្នេហ៍ដែលនាងសង្ឃឹមចង់បានយូរហើយស្រាប់តែព្រះច័ន្ទផ្លាស់ផ្លេកផ្លោះជាប្រុសកំឡោះចនុភាមកថ្នមបីបងកែពុំងារចេះថ្នមដូចជាចិត្តប្រុសបងកំណាប់ចិត្តក្រមុំនិពន្ធដោយលោកសាស្ត្រាចារ្យកេងវណ្ណសាក់នៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយកម្មវិធីទំព័រថ្មីក្នុងសិពើចាស់គឺជាការខិតខំប្រឹងប្រែងសាក់ល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសិពើចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងផ្សេងនីតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការតិទៀនការលំអនិងការចូលរួមរំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសិពើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោយក្អាក្អាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត